ានឈ្មោះជាកត្តាយុបើសិនជាអញរស់ទៅតែមានគេស្លាប់នេះហើយជាធម្មជាតិមកជាច្បាប់ដូចឆេះពិភពលោកងឹតសូនឈឹងនៅក្នុងវត្តដ៏សង្សារពលតែមានការអ្នកត្រាស់ដឹងបោទិស័កកតែប៉ុណ្ណឹងអស់សេចក្ដីច្រើនកន្លែងណាស់ឥឡូវខ្ញុំចាប់តាមសេចក្ដីនិយាយពីប្រជជនមេអង្គព្រះកាយអាយុបុត្រមេបាន7ឆ្នាំកាលណាខ្ញុំរត់ដូចគេបោះពួយប្រជជន16ព្រះវស្សារីសុទ្ធជាប្របីតាគឺថាចង់ឲ្យកូនសោយសម្បត្តិពីព្រោះសក្តិអង្គតកគេប្រមូលរាជជីវងមានតែសិក្សាព្រឹកសីត្រង់ក្រោយពីឲ្យរាជកុមារគ្មានអណាសោយសម្បត្តិមិនតែមានរាជបរោហិតគេអ្នកជឿស្កាត់ទេថាគ្រោះវិបត្តិនៅក្មេងខ្ចីកុំឲ្យសោយរាជនំកង្វល់ពីព្រោះមិនដឹងដល់ផែនខុសទេនំតែកលយុគដល់ធារាឲ្យមិនចេះវិជាអអ្វីពីបានប្រជុំគ្នាព្រមព្រឹកមិនដឹងអ្វីរាជបរោហិតណាស់នៅក្មេងខ្ចីគួរអីនឹងឲ្យរាជបល្ល័ង្កបានណែរាជបរោហិតដល់បាទជាអ្នកអ្នកអ្នកមានតែតែអង្គតែអង្គគោបានមានតែកោសាបន្តគឺខ្ញុំងាយសៅអត់គិតក៏អត់សម្រាប់ប្រាណព្រះអង្គខំរៀននៃទីបុរាណបានចេះកម្ពីត្រៃវេតទាំង3ពីស្វាមិត្តលោកក៏វិញក្បាលក៏បរោះសកាលនេះប៉ុនក៏ស្បអេងឯងមកកប់ជាមួយរៀនដល់10